នៅពេលនេះសូមស្វាគមន៍ប្រិយមិត្តមកជួបជាមួយនឹងអ្នកស្រីដាលីនសេឡាមួយផ្លែតសិននោះមកនៅពីលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីប្រារតីថារសានិងការផ្គត់ផ្គង់មកពីព្រះជាម្ចាស់ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយកញ្ញាវណ្ណចន្ទាសូមស្វាគមន៍ប្រិយមិត្តមកកាន់នាទីពាក្យលើកទឹកចិត្តក្រោមប្រធានបទចូលស្ដាប់ព្រះសូរសៀងដ៏ស្ងប់ស្ងាត់របស់ព្រះជាម្ចាស់ចា៎ពេលខ្លះយើងរវល់សម្រាប់កិច្ចការប្រចាំថ្ងៃខ្លាំងពេករហូតដល់យើងខកខានឱកាសផ្ដល់ពរដល់មនុស្សជុំវិញយើងយើងអាចមិនចាប់អារម្មណ៍លើព្រះសូរសៀងដ៏ស្ងប់ស្ងាត់របស់ព្រះនៅពេលដែលព្រះអង្គនាំយើងទៅកាន់កន្លែងមួយដែលទ្រង់មានកិច្ចការដ៏ពិសេសមួយដែលទ្រង់ចង់ឲ្យយើងធ្វើដូចជាការពលដល់ពេញដោយក្តីស្រឡាញ់ពាក្យសម្ដីកំសាន្តចិត្តនិងពាក្យអធិដ្ឋានខ្លីមួយជាមួយមនុស្សម្នាក់ដែលកំពុងតែរងការឈឺចាប់ជាដើមអ្នកស្រី Frida Robinson គឺជាគំរូដ៏ល្អអំពីមនុស្សម្នាក់ដែលចំណាយពេលយកចិត្តទុកដាក់ចំពោះមនុស្សចា៎អ្នកស្រីគឺជាវីរនារីម្នាក់របស់ខ្ញុំសម្រាប់កិច្ចការដ៏អស្ចារ្យដែលគាត់ធ្វើនៅក្នុងចំណោមប្រជាជនក្រីក្រនៅទីក្រុងគីតាល់នៃប្រទេសកេនយ៉ាដំបូងនៅក្នុងអាជីពមុនពេលគាត់មានមន្ទីរពេទ្យនិងកម្មវិធីជួងចាប់តัวខ្លួនគាត់គឺជាប្រធានផ្នែកគិលានុបដ្ឋាយិកានៅមន្ទីរពេទ្យឯកជនដ៏ល្អបំផុតមួយនៅក្នុងទីក្រុងគីតាល់នាថ្ងៃមួយអ្នកស្រី Frida បានបញ្ចប់ការងាររបស់គាត់សម្រាប់ថ្ងៃនោះហើយបានត្រឡប់ទៅផ្ទះវិញប៉ុន្តែនៅពេលដែលគាត់បើកទ្វារចូលទៅក្នុងផ្ទះគាត់ក៏មានអារម្មណ៍ប៉ះពាល់មួយឲ្យត្រឡប់ទៅកាន់មន្ទីរពេទ្យវិញទោះបីជាគាត់ព្យាយាមធ្វើអ្វីមួយដើម្បីបន្លប់អារម្មណ៍នោះក៏ដោយក៏អារម្មណ៍នោះនៅតែមានដដែលភ្លាមនោះគាត់ក៏បានត្រឡប់ទៅកាន់មន្ទីរពេទ្យវិញព្រៃមជ្ឈទីមត្រីនៅពេលដែលអ្នកស្រី Frida បានចូលទៅក្នុងបរិវេណមន្ទីរពេទ្យវិញផ្កាដ៏ស្រស់ស្អាតដែលគាត់តែងតែកោតសរសើរនោះមិនបានទាញចំណាប់អារម្មណ៍របស់គាត់ឡើយគាត់ដើរកាត់ទ្វារទាំងប្រញាប់ប្រញាល់ហើយចូលទៅតាមសាលធំពេលដែលកាត់ផ្នែកមើលថែមុនពេលសម្រាលគាត់បានចូលមើលទារកនៅក្នុងសាលនោះព្រោះកុមារតែងតែស្ថិតនៅក្នុងដួងចិត្តរបស់អ្នកស្រី Frida ជានិច្ចបន្ទាប់មកគាត់ក៏បានឈប់ត្បិតភ្នែកដ៏ពូកែរបស់គាត់បានចាប់អារម្មណ៍ទៅលើទារកម្នាក់ក្មេងប្រុសតូចនោះមើលទៅដូចជាមនុស្សដង្ហើមទេគាត់ក៏ប្រញាប់ទៅរកកែវរក្សាទុកទារកនោះគាត់ចាប់ទារកនោះឡើងហើយចាប់ផ្ដើមម៉ាស្សាបេះដូងរបស់គាត់និងបញ្ចូលខ្យល់តាមមាត់ដល់គាត់ចាអ្នកស្រី Frida បានមានប្រសាសន៍ថាខ្ញុំមានអារម្មណ៍អំពីព្រះហរដឹកនាំរបស់ព្រះជាម្ចាស់នាថ្ងៃនោះការខ្ញុំបានជួយសង្គ្រោះគាត់គាត់បានដង្ហក់ម្ដងទៀតខ្ញុំបានដាក់ខ្យល់អុកស៊ីហ្សែនឲ្យគាត់ហើយគាត់ក៏ចាប់ផ្ដើមដកដង្ហើមធម្មតាវិញហើយសប្ដាហ៍ថ្ងៃនេះលោកកូរីគឺជាមេធាវីម្នាក់នៅក្នុងទីក្រុងគីតាល់បទកំពីកាឡាទីជំពូក5ខ25បានចែងថាប្រសិនបើយើងរស់ដោយសារព្រះវិញ្ញាណយើងត្រូវដើរដោយព្រះវិញ្ញាណសូមឲ្យព្រះជាម្ចាស់ជួយយើងឲ្យចេះប្រុងស្មារតីនិងឆ្លើយតបចំពោះព្រះសូរសៀងដ៏ស្រទន់របស់ទ្រង់ផងដែរអំបញ្ញមិញនេះលោកអ្នកនាងទើបតបានតាមដានស្ដាប់ជាមួយនឹងពាក្យលើកទឹកចិត្តខ្លីតាមរយៈអ្នកស្រីដាលីនសេឡាសម្រាប់ព័ត៌មានបន្ថែមនិងចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www.guideline.org និងបើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមផ្ញើអ៊ីមែលទៅកាន់ info@guideline.org សូមអរគុណសូមព្រះប្រទានពរ